នេះផ្លូវផ្លូវជាតិលេខ58ប៉ោយប៉ែតយើងណាហើយនេះវាចូលមកដាក់បកគោលនេះនេះបកគោលក្រាក់ហ្នឹង4ជ្រុងវាថាដីវានៅហ្នឹងឯងជាប់ខ្នល់ជាតិហ្នឹងតែម្ដង ដី នេះពួកអាថៃដីម៉ែវាទុកនៅ ដី ហ្នឹងមែន ម៉ែវាទុកហ្នឹងមែន អឺនេះខ្នល់ជាតិ58ហើយនេះហើយយកបោះចឹងនេះមើលពី10ម៉ែត្រពីខ្នល់ជាតិទៅដីម៉ែហ្នឹង ផ្លូវលេខ58របស់ប្រទេសខ្មែរហើយអានោះដីម៉ែឯងទុកនៅហ្នឹងមែន អឺម៉ែទុកហ្នឹងមែនអា ដី ថៃ ម៉ែឯងទុកនៅហ្នឹងពីកាល អាសៀមផ្លូវ58ដីបាញ់នេះមើលចការអំពើជាពលរដ្ឋយើង បាទសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូនថ្ងៃនេះទី7ខែ7ឆ្នាំ2026ខ្ញុំឈរនៅបកគលលាក់48បងប្អូនណាអឺម៉ោងនេះម៉ោង6ជាងបងប្អូនដោយសារខ្ញុំទៅដឹកទឹកទៅខាងស្ទឹងបត់អញ្ចឹងខ្ញុំទៅមកវាចូល40គីឡូដីហើយអញ្ចឹងដឹកឲ្យបងកងកម្លាំងយើងហើយលើឃើញ Facebook ហ្នឹងថាអឺអឺថៃឡើងមកដាក់បកគលអីដាំបកគលអីហ្នឹងអត់មានទេអាចជាវីដេអូចាស់ទេបងប្អូនមកហឹកយើងរុញបន្លាលួសអីហ្នឹងណា ចឹងឥឡូវនេះខ្ញុំនៅបកគោលាក់48ហើយ47នៅខាងនោះម៉ែបងប្អូនហើយ47ក៏ឡើងអត់រួចដែរសិតតែយើងទល់គ្នានៅទូកុងតឺន័រអស់ហើយលៀនឋានអីហ្នឹងយើងពាត់អស់ហើយអត់មានមកដាក់ចូលទេហើយកន្លែងនេះដូចគ្នាខាងនេះបើសិនជាមកឈរដល់នេះខាងក្រោយខ្នងគឺគឺខ្នល់ដែលគេដាក់ថតបកគោលហ្នឹងណាបើសិនជាមកឈរនេះស្មើនឹងជន់លៀនឋានយើងបាត់ហើយហ្នឹងអញ្ចឹងអត់អាចឡើងមករួចទេហើយនៅក្នុងនេះគឺយើងល្បាតរហូតហ្នឹង ចឹងអត់អាចឲ្យឡើងមកបានទេបើសិនជាឡើងមកដល់ហ្នឹងមានតែផ្ទុះចឹងយើងអត់អាចឲ្យឲ្យឡើងមកទៀតបានដាក់បកគោលដាក់អីញ៉ៃៗទេចឹងនេះបកគោលលាក់48បងប្អូនណានេះប៉ុន្តែឥឡូវវាដោះវាដោះវាដោះស្មៅដោយសារអាវីដេអូចាស់ហ្នឹងវាអត់មានស្មៅទេកាលយើងរុញបន្លាលួសព្រោះអីការរុញបន្លាលួសគឺខ្ញុំហ្នឹងឯងអ្នកដឹកអចែកស្បៀងកងតបប្រជាជនអីហ្នឹងតាំងពីខែ7ជំនួយខ្ញុំធ្វើមកតាំងពីខែ7ហ្នឹងឯងចឹងបងបងវីដេអូ អ្នកដែលដោនមកផុសវីដេអូចាស់ហ្នឹងណាអឺកុំផុសអញ្ចឹងបងប្អូនខ្ញុំសំណូមពរយើងយកវីដេអូអឺគេហៅថាព័ត៌មានថ្មីថ្មីហ្នឹងហើយកុំយកព័ត៌មានចាស់ចាស់មកផុសអញ្ចឹងមកអីផ្អើគេផ្អើឯងអញ្ចឹងណាបងប្អូនហើយបងប្អូនយើងខ្លះគាត់អឺអត់ដឹងឃើញវីដេអូយើងដាក់ថ្ងៃទីពីលើអញ្ចឹងគាត់ចេះតែ share បន្តផុសបន្តអីអញ្ចឹងទៅដោយសារគាត់អត់ដឹងអញ្ចឹងណាឥឡូវខ្ញុំអ្នកនៅនេះខ្ញុំខ្ញុំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាឥឡូវនេះខ្ញុំនៅបកគោលាក់48 នេះ47នៅក្នុង47ខ្ញុំឲ្យមើលមកជុំនោះ47ខ្ញុំឈរជើងនៅក្នុងចម្ងាយពីគ្នា100ម៉ែត្រនេះខ្ញុំ48អត់មានអីទេបងប្អូនអរគុណច្រើនបងប្អូនថ្ងៃនេះថ្ងៃទី7ខែ7ឆ្នាំ2026បងប្អូនណាហើយវេលាម៉ោង6:18នាទីបកគោលាក់48បងប្អូនណាហើយទៅខាងណនោះជ្រុងនោះបង្គោលលាក់47 47 48ជាប់គ្នាអានេះចការដែលគេថាអឺអឺដាំបកគោលអឺអីហ្នឹងអត់មានទេណាអានោះប្រហែលជាវីដេអូចាស់ទេនេះដែលថតហ្នឹងនៅចំណុចនេះនៅតានេះនៅតានេះនៅតាហ្នឹងដែលថាដាំបកគោលហ្នឹងការជំនាន់មកហឹកយើងរុញបន្លាលួសឆ្នាំទៅអាហ្នឹងគឺខ្ញុំដឹកស្បៀងចែកពងមន់ពងទាការយើងរុញបន្លាលួសណាជួយគ្នារុញណាទប់ទល់អញ្ចឹងគឺអត់អាចចូលបានទេបងប្អូននិយាយមួយម៉ាត់គឺយើងល្បាតនៅក្នុងព្រៃនេះ គឺបើសិនជាឆ្លងព្រៃនឹងមកគឺយើងមិនអាចឲ្យឆ្លងបានទេឆ្លងតផុតបងបងយើងអញ្ចឹងអត់អាចទេគេនៅជាហ៊ានខាងនោះទេហើយបកគោលាក់47ដូចគ្នាយើងមានឋានទល់គ្នាអស់ហើយអត់មានអីអង្កលមកបានទេហើយនៅកន្លែងបកគោលាក់48ក៏ដូចគ្នានៅឈរលើផ្លូវ58ក៏យើងមានលៀនឋានដែរបើសិនជាមកវាទល់គ្នាតែម្ដងម៉ែបងប្អូនអញ្ចឹងអត់អាចអត់អាចមកមកទល់គ្នាអញ្ចឹងបានទេអត់អាចមកផុតចកាអំពៅពាក់កណ្ដាលចកាអំពៅនេះក៏អត់អាចមកបានទេបច្ចុប្បន្ននេះណាគឺយើងអត់ឲ្យឡើងទេ ឡើងតែផុតព្រៃមីនហ្នឹងគឺយើងអត់ឲ្យឡើងដាច់ខាតហ្មងអញ្ចឹងពុកម៉ែបងប្អូនកុំយល់ច្រឡំអីទៀតហ្នឹងហើយអានោះវីដេអូចាស់ទេបងប្អូនណាជ្រាបជាដំណឹងទាំងអស់គ្នាហ្នឹងហើយអត់មានអីទេអញ្ចឹងអឺកុំឈូឆរក្នុងវីដេអូចាស់ទេអរគុណច្រើននេះគ្រាន់តែថតឲ្យពុកម៉ែបងប្អូនបានឃើញ។